កជាមកក៏សូមជម្រាបជូនផងដែរគឺថាមានករណីនៃការឆេះឃ្លាំងស្តុកទំនិញពីប្រទេសវៀតណាមនៅក្នុងភូមិសាមគ្គីតែត្រូវបានមានការជួយពន្យល់តាន់ពេលវេលាតែគឺថាឃ្លាំងនោះគឺស្ថិតនៅតាមមាត់ទន្លេមួយកន្លែងនៅក្នុងតំបន់បែខាងក្នុងសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវបាទហើយនៅក្នុងចំណុចភូមិសាមគ្គីតែម្ដងកើតឡើងកាលពីវេលាម៉ោង 11:20 នាទីព្រឹកថ្ងៃទី20ខែសីហាឆ្នាំ2013ម្សិលមិញនេះសមត្ថកិច្ចបានបញ្ជាក់ដឹងថាម្ចាស់ឃ្លាំងដែលអាចភ័យឆាប់ឆេះតែត្រូវបានជួយពន្យល់តាន់ពេលវេលានោះមានឈ្មោះថូអុកភេទប្រុសអាយុ53ឆ្នាំបាទមានទីលំនៅនៅកន្លែងកើតហេតុតែម្ដងហើយនៅក្នុងការក្នុងហេតុការណ៍នោះគេឃើញថារថយន្តពន្យល់អគ្គីភ័យចំនួន4គ្រឿងប៉ុន្តែបាញ់ទឹកអស់ចំនួនតែមួយគ្រឿងនោះទេដោយស្ថានភាពភ្លើងគឺត្រូវបានរលត់ហើយនោះអញ្ចឹងគឺថាបានជួយទប់ស្កាត់តាន់ពេលវេលាដែលមានការឆាបឆេះរីរាលដាលខ្លាំងមកបង្កឲ្យមានការបាត់បង់ក៏ដូចជាការខូចខាតនៅទ្រព្យសម្បត្តិនៅក្នុងឃ្លាំងនោះឬក៏ដូចជាលំនៅឋានរបស់ប្រជាពលរដ្ឋនៅក្បែរនោះ